ញាតិញោមព្រះអង្គប្រៀបធៀបថាដែលយើងកើតមកបៅទឹកដោះម្ដាយហ្នឹងណាទឹកដោះហ្នឹងច្រើនជាងទឹកមហាសមុទ្រទៀតបាននេះច្រើនជាតិច្រើនកំណើតណាវិលវល់ទៅរាប់លានកោតជាតិហ្នឹងទឹកដោះហ្នឹងច្រើនជាងទឹកសមុទ្រទៀតម្យ៉ាងទៀតព្រះអង្គប្រៀបធៀបនឹងពេលកំណើតខ្លះយើងមិនមែនកើតជាមនុស្សណាកើតជាសត្វគោសត្វក្របីសត្វ មាន់ទាអញ្ចឹងគេត្រូវគេកាត់កអាកដើម្បីសម្លាប់ហ៎ឈាមដែលហូរចេញពីកហ្នឹងណាគ្រាន់តែយើងកើតក្នុងកំណើតជាសត្វមាន់មួយចុះត្រូវគេអាកឈាមហូរមកច្រើនជាងទឹកមហាសមុទ្រណាយើងតែម្នាក់ហ្នឹងណាញាតិញោមណាចង់មានន័យថាយើងនោះវាវិលវល់យូរអង្វែងណាស់ក្នុងសង្សារវដ្តហ្នឹងបើយើងគិតឲ្យវែងទៅគួរឲ្យសង្វេគថាយើងត្រូវបន្តទៀតណាកើតស្លាប់ហើយមិនដឹងថាទៅកើតជាស្អីទេវិលវល់តាមកម្លាំងបុណ្យបើអ្នកធ្វើបុណ្យទៅក៏កើតក្នុងកំណើតល្អទៅបើមិនបានធ្វើបុណ្យទៅធ្វើអាក្រក់ទៅធ្លាក់ទៅក្នុងអបាយភូមិគោក្របីឆ្កែឆ្មាត្រូវគេធ្វើបាបកាប់សម្លាប់ទៀតទៅវិលអញ្ចឹងបានជាព្រះពុទ្ធអង្គនឿយណាយនឿយណាយថាយើងរើងទុកយូរអង្វែងណាស់មកហើយឥឡូវរកវិធីរួចផុតពីទុកណាញោមណា។